បាទសូមអនុញ្ញាតអនកាយគ្រប់នឹងជម្រាបសួរទៅដល់ទូរទស្សនិកជនក៏ដូចជាពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះផងដែរគឺ admin សូមណែនាំទូកដែលមានឈ្មោះថាជ័យការីនារីផ្កាយព្រឹកដែលយើងស្គាល់ថាជាជ័យការីទី7ដែលជាទូកមួយស្ថិតនៅក្នុងវត្តភ្នំហាន់ជ័យបាទវត្តភ្នំជ័យការីហើយភ្នំហាន់ជ័យស្ថិតនៅក្នុងបាទភ្នំហាន់ជ័យស្រុកកំពង់សៀមខេត្តកំពង់ចាមដែលទូកនេះផងដែរគឺជាទូកដែលអុំដោយចំណុះភូមិព្រៃប្រអងបាទភូមិព្រៃបាក់ស្រុកកំពង់ស្រុកស្ទឹងត្រង់ជាស្រ័យបាទស្រុកស្ទឹងត្រង់ខេត្តកំពង់ចាមដែរហើយទូកនេះផងដែរគឺត្រូវបានជួសជុលដូរក្តារបង្ក្រាបឬយើងហៅថាក្តារសៀវក្តារសាបដែលទើបតែជួសជុលរួចរាល់ឃើញថាទូកនេះស្អាតមែនទែនមកម៉ែបងប្អូនណាហើយទូកនេះផងដែរគឺទទួលបានជ័យជំនះនៅពេលដែលអុំនៅមុខវត្តភ្នំហាន់ជ័យផ្ទាល់តែម្ដងកាលពីកម្មវិធីចេញព្រះវស្សាហើយទូកនេះផងដែរកាលអុំទទួលបានជ័យជំនះគឺអុំដោយចំណុះយុវជនជ័យការីនារីផ្កាយព្រឹកបាទទូកនេះលឿនហើយស្រស់ស្អាតមែនទែនក្រោយពីជួសជុលដូរក្តារសាបហើយទៅគឺឃើញថារូបរាងពិតជាស្រស់សោភាមែនទែនបាទគឺជាទូកមួយដែលល្អទាំងសោភ័ណភាពរូបរាងស្រស់ស្រកាលក៏ដូចជាចំណុះវឹកហាត់បានល្អទៀតផងនោះគឺល្បឿនលឿនល្អមែនទែនហើយយើងចាំមើលទាំងអស់គ្នាថាក្រោយពីជួសជុលកែលម្អជួសជុលហើយនេះថាល្បឿនគាត់ឬមួយក៏សោភ័ណភាពគាត់នឹងនៅតែស្រស់ស្អាតបន្តទៀតឬមួយយ៉ាងណាហើយបងប្អូនពិតជាឆ្ងល់ហើយថាទូកនេះគឺជាទូកណាបាទទូកនេះគឺជាទូកជ័យការីទី7ដែលបច្ចុប្បន្នប្រសិទ្ធនាមហៅថាជ័យការីនារីផ្កាយព្រឹកដែលអុំដោយចំណុះភូមិព្រៃប្រអងបាទដើម្បីកុំឲ្យមានការយល់ច្រឡំអុំដោយចំណុះភូមិព្រៃប្រអងបាទឃុំព្រៃបាក់បាទស្រុកស្ទឹងត្រង់ខេត្តកំពង់ចាមបាទសូមអរគុណ